បានវ
ចឹងធ្វើអ្វីអ្វីដែលគិតថាត្រូវហើយជន់គោលដៅព្យាយាមទៅដើម្បីជីវិតខ្លួនអើយព្យាយាមទៅដើម្បីជីវិតខ្លួនអើយ